អលោកលោកស្រីអ្នកនាងកញ្ញាជាទីគោរពនិងជាទីមេត្រីព្រឹត្តិការណ៍ព័ត៌មាននៅក្នុងប្រទេសជាបន្តទៅទីនេះដែរគឺតកតងទៅនឹងព័ត៌មានចោរកម្មវិញម្ដងគឺបានដឹងថាករណីវេសម្លាប់ប្លន់យកម៉ូតូនៅខេត្តស្ទឹងត្រែងចាប់បានជនដៃដល់ហើយករណីវេសម្លាប់ប្លន់យកម៉ូតូវេកញ្ចាស់មួយគ្រឿងនៅក្នុងខេត្តស្ទឹងត្រែងសមត្ថកិច្ចតាមចាប់ខ្លួនជនសង្ស័យម្នាក់គឺតាមចាប់ដល់ចំណុចចំការម្រេចនៅក្នុងភូមិស្រយ៉ងខាងជើងឃុំស្រយ៉ងខាងជើងស្រុកកលែនខេត្តព្រះវិហារកាលពីវេលាម៉ោង11ព្រឹកនៅថ្ងៃទី15ខែឧសភាឆ្នាំ2017ជនសង្ស័យគឺមានឈ្មោះថាសុកឈិនភេទប្រុសអាយុ22ឆ្នាំដកហូតបានវត្ថុតាងម៉ូតូវេកញ្ចាស់មួយគ្រឿងនោះបានមកវិញដែលជាកម្មសិទ្ធិរបស់ជនរងគ្រោះចាក់គូបញ្ជាក់ផងដែរថាកាលពីវេលាម៉ោង4និង10នាទីរសៀលថ្ងៃទី13ខែឧសភាឆ្នាំ2017មានករណីប្លន់សម្លាប់ម៉ូតូមួយគ្រឿងចាម៉ាក់វេវអាហ្វាពណ៌ខ្មៅគ្មានផ្លាកលេខនៅចំណុចប្រឡាយទឹកតាសោមស្ថិតនៅក្នុងភូមិវាលដេញនៅក្នុងឃុំអង្ជ្រៃស្រុកថាឡាប់រីវ៉ាត់នៅក្នុងខេត្តស្ទឹងត្រែងជនរងគ្រោះគឺមានឈ្មោះថាឆយសែភេទប្រុសអាយុ75ឆ្នាំដែលមានស្រុកកំណើតនៅក្នុងចាប់ភូមិពោនិរោធ